ចុចហើយ ដែរ បាទ នេះវិធីហាត់ប្រាណបំបត្តិឆ្អឹងគៀបសរសៃបងប្អូនណាដែលមានឆ្អឹងគៀបសរសៃដល់មួយអីហ្នឹងហាត់ប្រាណធ្វើដូចខ្ញុំទៅបាត់ហើយនេះហើយដូចថាក្បាច់ទី1ក្បាច់ទី1ធ្វើចែយកជើងកងជើងស្ដាំចេះហើយយើងកើកចែកើកចឹងមកកើកចឹងឲ្យបាន60ខាងស្ដាំហ្នឹង60 1 2 3រហូតដល់60ចឹងហើយយើងបដូរមកខាងនេះ60ដែរ1 2 3 4 5រហូតដល់60ចឹងដែរហ្នឹងក្បាច់ទី1មានស្ដាំមានឆ្វេងដល់ក្បាច់ទី2យើងមកឆ្លជង្គង់ចេះហើយកើកចឹងដូចគ្នាកើកឲ្យបាន60ដូចគ្នា1 2 3រហូតដល់60ចឹងហ្មងហើយកើកឲ្យតឹងតឹងណាសរសៃវាយឹតណាហើយដល់គ្រប់60ហើយយើងបដូរជើងមកកើកអានេះភាសាទៀតណាកើកឲ្យបាន60ដែរហ្នឹងក្បាច់ទី2ដល់ក្បាច់ទី3យើងកងចឹងដែរតែពាត់យកដៃពាត់ជើងឆ្វេងនេះមកក្រោយពាត់ឲ្យតឹងមកពាត់ឲ្យតឹងហើយជើងនេះក៏តឹងដែរហើយលើកដៃយើងចេះអាហ្នឹងអ្នកដែលគៀបសរសៃអាហ្នឹងគឺសំខាន់ហ្មងនេះក្បាច់ហ្នឹងក្បាច់មួយហ្នឹងអ្នកដែលគៀបសំខាន់អ្នកដែលគៀបសរសៃហ្នឹងសំខាន់មែនទែនហ្មងគឺវាតោងសរសៃហ្នឹងឲ្យវាចេញពីឆ្អឹងវិញយើងកើកចឹងឲ្យបាន60ដូចគ្នាឆ្វេងដល់ឆ្វេងដល់តាមឃើញទេកើកឲ្យតឹងចឹងហ្មងហើយកន្លោះដៃនេះគឺចង្កេះយើងហ្នឹងវាតឹងហ្មងកើកឲ្យបាន60ដងណាហើយបើសិនយើងមានពេលវេលាយើងកើកឲ្យបាន100ដងហើយធ្វើមុនធ្វើរៀបពីដេកចាក់ពីដេកព្រឹកឡើងហ្នឹងភាសាមុនដេកហ្នឹងភាសាធ្វើមួយថ្ងៃតែ2ដងហ្នឹងបានអត់បាច់ចាំទៅរត់អត់បាច់ចាំទៅលូនណានេះធ្វើអញ្ចឹងអាហ្នឹងមកខាងស្ដាំហ្នឹង60ដល់ហើយដូរជើងដូរជើងមកខាងនេះវិញធ្វើអញ្ចឹងដែរធ្វើអញ្ចឹង60ដែរនេះធ្វើឲ្យតឹងហ្មងនេះធ្វើអញ្ចឹងឲ្យបាន60បងប្អូនព្យាយាមតាកន្លះខែទៅនឹងជាហ្មងគៀបសរសៃធ្វើអញ្ចឹងអាហ្នឹងក្បាច់ក្បាច់ទីម៉ាហ្នឹងមិញ 3ហ៎ 1ទី1ទី2ទី3ហ៎ហើយក្បាច់នេះមកក្បាច់ទៀតក្បាច់នេះមកក្បាច់ទៀតបងប្អូនដេកទៅដកជើងអញ្ចឹងហើយយកជើងឆ្វេងនេះដាក់លើជាន់កន្លែងផ្លូវនេះចំផ្លូវនេះហើយយកដៃនេះចាប់ជើងនេះចាប់ជើងនេះដៃនេះលាកហើយងាកមកទៅងាកបើថាជើងឆ្វេងងាកទៅងាកចឹងហ្មងគាត់ទៅស្ដាំងាកមកមកឆ្វេងគាត់ចានេះឃើញលឺទេបងប្អូនគឺសុកគ្រឹះហ្មងនេះគឺសរសៃវាតោងផុតធ្វើចឹងឲ្យតឹងអាហ្នឹងមិនបាច់ធ្វើដល់60ទេបាច់ហ្នឹងធ្វើតែ10បានហើយនេះធ្វើរាប់ឲ្យបាន10ប៉ុណ្ណាធ្វើឲ្យតឹងតឹងចឹងធ្វើមួយមួយឲ្យបាន10នេះដល់ចឹងដូរមកខាងនេះម្ដងខាងនេះម្ដងចាប់ចឹងដូចគ្នាធ្វើឲ្យបាន10ដូចគ្នាមានការងារធ្វើនេះគេលន់លន់កេះសឹកព្រឹសព្រឹសមក2 3 4 5ធ្វើចឹងឲ្យបាន10មកហើយក្បាច់មួយទៀតក្បាច់តែក្បាច់ហ្នឹងរៀនពិបាកបន្តិចបងប្អូននេះបើបងប្អូនមិនបាច់ធ្វើក៏មកណែវាឈឺបន្តិចនេះនេះអញ្ចឹងនេះអញ្ចឹងតែខ្ញុំធ្វើរាល់ថ្ងៃទៅអត់ឈឺទេអញ្ចឹងហើយយើងលើកចេះនេះនេះលើកអញ្ចឹងរាប់ឲ្យបាន100ក៏បានដែរនេះ1 2 3ដល់100ទៅយើងឈប់ទៅអាហ្នឹងជាប់ហើយអាហ្នឹងក្បាច់ចុងក្រោយនេះក្បាច់អញ្ចឹងអាហ្នឹងធ្វើឲ្យចង្កេះយើងតឹងហើយរាងកាយយើងសរសៃដើរគ្រប់សរសៃហ្មងយើងព្យាយាមធ្វើឲ្យតឹងតឹងបងប្អូនណាដែលសរសៃគៀបព្យាយាមធ្វើភឹកងាយមកมันហួសពី10នាទីទេមក4 5ក្បាច់ហ្នឹងมันហួសពី10នាទីទេអញ្ចឹងព្រឹក10នាទីងាយ10នាទីមុនដេកហ្នឹងដឹងជាហ្មងចឹងខ្ញុំមានតែប៉ុណ្ណឹងនេះអរគុណច្រើនចុចបាត់ទៅ